កុំលោកស្រីនាងកញ្ញាវិលមកកានទីព័រមៀនថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័រមៀនថ្មីមួយដែលតាក់ទងទៅនឹងទីបំផុតថៅកែហាងពេជ្រសម្រាប់សង់ផ្ទះល្មមមួយជូនអ្នកលក់ការ៉េមនៅសៀមរាបនេះហើយព្រោះតែមូលហេតុមួយនេះ មហាជនភាគច្រើនពិតជាស្គាល់ច្បាស់ជាក់ជាមិនខានបងស្រីម្នាក់ឈ្មោះថាសាណាហៅស៊ីវឡុងនេះមានមុខរបរជាអ្នកលក់ការ៉េមនៅផ្សារលើក្នុងខេត្តសៀមរាបជាស្ត្រីមេម៉ាយមានកូនដល់ទៅ4នាក់ឯណោះរូបគាត់មានភាពប៉ិនប្រសប់អាចបញ្ចូលសម្លេងនិងបកស្រាយបទចម្រៀងបានយ៉ាងពីរោះជាពិសេសពូកែកំប្លុកកំប្លែងគ្រប់គ្នាបានជួបហើយធានាថាសោចចុកពោះ ចំណែកឯពេលថ្មីថ្មីនេះវិញលោកស្រីត្រីដាណាបានជួបបងស្រីម្នាក់នេះផ្ទាល់ហើយព្រមទាំងសន្យាថានឹងសាងសង់ផ្ទះល្មមមួយជូនអ្នកលក់ការ៉េមនៅខាងខេត្តសៀមរាបនេះទៀតផងព្រោះតែហេតុផលមួយនេះលោកស្រីបានបញ្ជាក់នៅលើបណ្ដាញសង្គម Facebook របស់ខ្លួននៅព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2020នេះថាចៃដន្យណា មកព្រះអង្គចេកព្រះអង្គចោមស្រាប់តែលឺសម្លេងគាត់ហៅអាយដលហើយលួចថតទៀតបងប្អូនស្គាល់គាត់ទេគាត់នឹងហើយល្បីថាស៊ីវឡុងនេះខ្មែរចូលចិត្តធ្វើឲ្យគេសើចនៅសៀមរាបនោះតាមពិតជីវិតគាត់កំសត់ណាស់មិនមែនសប្បាយដូចនៅខាងក្រៅអញ្ចឹងទេគាត់ធ្វើអញ្ចឹងព្រោះចង់លក់ឲ្យការ៉េមរបស់គាត់ដាច់គាត់នឹងប្តីបាយគ្នាហើយឥឡូវគាត់ចិញ្ចឹមកូន 4 នាក់នឹងម្ដាយគ្មានកន្លែងនៅស្រួលនោះទេគាត់រស់រាយណាស់មកជិតខ្ញុំសោកដាក់ខ្ញុំខ្ញុំក៏ស៊ូនាំជីវិតគាត់ហើយគាត់ថាចង់បានកូនផ្ទះល្មមមួយនៅជាមួយកូនកូននឹងម៉ែគាត់អាណិតគាត់ខំប្រឹងហើយក៏ឃើញតាម TikTok ច្រើនដែរខ្ញុំនឹងសាងសង់ផ្ទះល្មមមួយឲ្យគាត់ឃើញគាត់រំភើបចិត្តខ្ញុំនេះក៏សប្បាយចិត្តដែរខ្ញុំចូលចិត្តអ្នកតស៊ូណាស់ ដោយគាត់អញ្ចឹងគឺគាត់ជួយមែនតើដើម្បីជ្រាបកាន់តែច្បាស់ពុកម៉ែបងប្អូនអាចចូលទៅគេហទំព័រ Facebook page ត្រីដាណាបានណាត្រីដាណាបានអញ្ចឹងអ្នកនាងត្រីដាណាបានជួយដល់បងស្រីសាណាហៅសៀវឡុងនីដែលល្បីនៅខាងខេត្តសៀមរាបណាប៉ាកែកំប្លុកកំប្លែងហើយលោកសវណ្ណរទ្ធីអគ្គនាយក TV Facebook ពីមុន ក៏បានជួយខ្លះៗដែរដល់ស៊ីវឡុងនីខេត្តសៀមរាបដឹកណារឿងរ៉ាវរបស់គាត់គឺកំសត់បែកបាក់ពីស្វាមីត្រត្រង់ណានៅលើគ្រួសារចិញ្ចឹមកូនរហូតដល់ 4 រូបថែមទាំងម្ដាយចាស់ជរាមួយទៀតហើយអ្វីដែលសំខាន់គឺផ្ទះរបស់គាត់មិនមានអ្វីជ្រកកោនឲ្យសមរម្យនោះទេអញ្ចឹងសាច់រឿងក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា